ទី1រវាងផលសភ័ណ្ឌមកគូក្រហមជួបជាមួយកីឡាករដែលមកពីផ្ទះរាជាណាចក្រថៃពេទ្របុរីសាក់មើលក្រែងបាទគេឡើងសាវៀនប្រកួតការ៉ាបាវនេះគឺជាលើកទី1របស់គេហើយបាទជួបផលសភ័ណ្ឌមិនដឹងជាយ៉ាងណីទេមកគោខៀវចង់ភ័យឃើញតែលើកទឹកឲ្យទៅសុំមើលមួយសិនមិនណាច់ក៏បានវាយទៅហើយបើមិនមើលមុខណាឲ្យទឹកដែរក៏បើគេឆ្ងល់ដែរណាគេលើកទឹកមកមិញអត់ដឹងវាយក៏ได้បានមើលឲ្យទឹកបានតិចដែរបាទអត់ណាបាយបន្តបាទផលសភ័ណ្ឌបង្គោលក្រហមសាក់មើលក្រែងពេទ្របុរីនេះគឺបង្គោលខៀវហើយបាទទី1ដរិចកណ្ដាប់ដៃឆ្វេងសោយពួកស្ដាំរបស់ពេទ្របុរីសងឆ្វេងស្ដាំទៅវិញគាត់ក្រោមមួយពីពេទ្របុរីសាក់មើលក្រែងឆ្វេងម្ដាយអត់ចូលទេផលសភ័ណ្ឌឃុំជាប់ទាត់ក្រោមពីផលសភ័ណ្ឌចាប់ជើងពេទ្របុរីបាទសោយ3ដៃទៅតែមិនទាន់ចំសំណំរបស់ផលសភ័ណ្ឌឡើយទេបាទគាត់សងទៅសងមកបាទអ្នកទាំងពីរនេះកាយវិការល្អដូចគ្នាបាទបើថាកាលីកលើមក៏បង្គោលក្រហមនេះអ្នកបណ្ដាលបើយើងនិយាយអាចថាអ្នកបណ្ដាលរហស្សនាមបបេមាត់ក្រហមមិនមែនក្រហមដែលថាស៊ីសាទេក្រហមដែលថាក្រែមនេះមាត់ថាក្រែមនេះមាត់យំម៉ូតូចាយំម៉ូតូចាបបេមាត់ក្រហមហើយទៅមើលបបិសអ្នកទាំងពីរគឺមិនសូវជាលើកគ្នាប្រហែលទេបង្គោលខៀវរបស់ថៃគេវាយបាន82ដងបាទក្រហមផលសភ័ណ្ឌគេវាយបាន93ដងលើសង្វៀនលើ11ដងបាទតែផលសភ័ណ្ឌយូរដៃគួរច្រឡប់ច្រើនណា44ដងឯណោះសម្រាប់ផលសភ័ណ្ឌបាទយ៉ាងណាមិនភ្លេចទេក៏ជូនរូបភាពនេះទៅកងអង្គរៈរបស់សម្ដេចនាយករដ្ឋមន្ត្រីទាំងនៅក្រុងតាខ្មៅនិងនៅច្រកតំបន់ទីប្រាសាទព្រះវិហារជាពិសេសជូនទៅលោកជាមេទ័ពបាទនៅវិមានឯករាជ្យកំពុងតែទស្សនាគេហៅឡើងផ្លឹកហើយបាទសម្រាប់គូប្រកួតនេះជូនពរសំណាងល្អឆ្នាំសកលបាទហើយទស្សនាការប្រកួតបន្តទៀតពេទ្របុរីនៅសៀបសុងបាត់ពិសោធន៍អច័យទេតែក៏មិនអាចប្រយ័ត្នដូចគ្នាណាពីនេះមិនលេខសើទេមិនជាលេខសើបានទេបាទណាហើយតែប្រហែលហ្នឹងអាយាបែកខ្ចាយទៅលើហើយបាទបំណែកថាកាយវិការបបេមាត់ក្រហមប៉ុណ្ណេះដែរមិនចឹងអូបើនិយាយពីស្រុកកំណើតរបស់បង្គោលខៀវមិនឆ្ងាយពីកម្ពុជាចឹងទេនៅជាប់នឹងព្រំប្រទល់ខេត្តកោះកុងហ្នឹងគេនៅខេត្តត្រាតនេះបាទនៅខេត្តត្រាតសុបរីខេត្តត្រាតจังหวัดត្រាតបាទត្រាតជាប់នឹងនេះកោះកុងបាទខ្លងໃຫญ่ខ្លងអីនេះហ្នឹងឯងចាប់ទឹកទី1ទៅហើយនឹងងាយស្រួលចំណាំទេអ៊ីស៊ីតាន់នឹងយិនមានលេខ1ខ្មែរពណ៌ក្រហមនៅលើគម្របដបអ៊ីស៊ីតាន់សំចេញពីស្លឹកតែពិតនឹងក្រូចច្បាស់ទឹកខ្មុំសម្បូរទៅដោយវីតាមីន C និង B6 ហើយលើនេះដល់ទី2គូមិត្តភាពអន្តរជាតិក្រហមកម្ពុជាយេបិខៀវវិញក៏អ្នកបណ្ដាលមកពីจังหวัดមកពីខេត្តត្រាតរបស់ថៃឈ្មោះចលោមួយរបស់ផលសភ័ណ្ឌគាត់ឆ្វេងរបស់ផលសភ័ណ្ឌចាប់ជើងអីអាធាក់មួយអូយបាទដួលហើយមកដួលមួយលេងសិនមើលយ៉ាងម៉េចសុំប៉ះដៃយ៉ាងណាមិនភ្លេចទេបងកងទ័ពប្រចាំនៅទីប្រាសាទព្រះវិហារច្រកព្រំដែននេះរយៈមេឃត្រជាក់ហើយល្ងាផងបងប្អូនណាប្រយ័ត្នអាកាសធាតុហើយក៏ប្រយ័ត្នថែទាំសុខភាពហ្នឹងហើយប្រយ័ត្នមុខខ្លាមុខអីណាបងប្អូនកងយុទ្ធពលខេមរៈភូមិន្ទកងរាជបុរហាត់កងអង្គរៈប្រចាំនៅទីប្រាសាទព្រះវិហារប្រចាំនៅច្រកព្រំដែននេះនោះបាទគ្មានអីទេមានតែផ្ញើក្តីនៅរលឹកហ្នឹងឯងបាទស្មាននេះមើលជុំគ្នានេះឆ្វេងរបស់ផលសភ័ណ្ឌមុតជើងបាទមួយសិនលុយជើងមកទៀតអីអូយអានេះបែកខ្នងឲ្យគេវាយបាទពេទ្របរីបរីឆ្វេងទាត់ជើងស្ដាប់ដល់ផលសភ័ណ្ឌលុយជើងមួយសិនឆ្វេងរបស់ផលសភ័ណ្ឌមួយទៀតបរីកណ្ដាប់ដៃស្ដាំទៅជាមួយបើទៅស៊ូបានមួយជើងរបស់បរីជើងឆ្វេងទៀតបាក់ទៅហើយក៏ក្រាកហើយអាកាសនេះយ៉ាងណាបរីចូលអាយ៉ាផលសភ័ណ្ឌដាល់មួយស្កាត់ជាប់បាទស្កាត់ជាប់ហើយដៃស្ដាំរបស់បរីដាក់ស៊ូចូលទៀតទាត់ជើងឆ្វេងរបស់ផលសភ័ណ្ឌបរី
បាទនៅតែចូលផលសបនរត់ឆ្វេងបរិយតតជើងស្នាមមកវិញចលោដៃដូចគ្នាផលសបនគួយជើងបាត់កែងបាទនេះគេហៅថាបដើល្បិចទៅល្បិចមកទេបាទនេះឲ្យដល់ខ្ញុំឃើញមិនទាត់នេះឲ្យទៅវិញអញ្ចឹងតែបដោយសភ័នទាត់ក្រោមញាប់ហ្នឹងហាបាទមើលនេះវាត់ជើងដល់ផលសបនបរិយខ្ញោកឲ្យឆ្វេងទាត់ទៅថាមែនយើងក៏ខកផងអត់អីទេតែមើលទៅដល់អត់ស្រួលទេជើងស្ដាប់ទៅគ្រាអរ៉ៃបានអត់មិនហើយអើយពេទ្របរិយទប់ទល់ផលសភ័នបានទេមកទៅទស្សនិកជនអើយលើដួលផលសភ័នអញ្ញាកណ្ដាលឲ្យវាយតទៀតតែមិនអីទេមិនហើយបាញ់ញាក់ឲ្យពេទ្របរិយបើថ្ងៃនេះអត់ទាន់ឃើញលោកពូវងសមឿនផ្ញើថាតកឧបត្ថម្ភផលសភ័នសោះលោកពូវងសមឿនបានទស្សនាអត់ទេមើលទៅបាទតែលោកបានទស្សនាមិនភ្លេចទេឧបត្ថម្ភផលសភ័ននេះគេថាយ៉ាងតូចក៏$100ដែរមែនទេចប់ដល់បាត់ហើយទឹកទី2សូមសរសើរពេទ្របរិយមែននៅតែញញឹមបាទគូមិត្តភាពអន្តរជាតិបាទគូទី1រវាងផលសភ័នបាទជាមួយនឹងកីឡាករដែលមកពីព្រះរាជាណាចក្រថៃពេទ្យមើលក្រែងឈានចូលដល់ទឹកទី3ទៅហើយបាទទឹកទី2គេថាទៅផលសភ័នទាត់ជើងក្រោមឲ្យដួលហើយមិនដឹងថាទឹកទី3នេះយ៉ាងណាទេសភ័នជាយាមទាត់ក្រោមគឺដាក់ដៃក៏ចេញដែរសម្រាប់ផលសភ័នបាទតែសាក់មឿងក្រែងនេះគេថានៅតែញញឹមដើរចូលបាទអូយមកជើងឆ្វេងផលសភ័នបាទកីឡាករថៃនេះគេមានហាសលៀមទេជុំបន្ទូចមុខក្រហមឯណាតែមិនទាន់ដឹងថាជួបផលសភ័នយ៉ាងណាទេបាទនៅតែដើរចូលញញឹមផលសភ័នទាត់ក្រោមមួយទៀតគេចផុតវេស្នាមអូយពេញតែម្ដងក៏ចាប់គាត់ទៅហើយបាទទាត់ក្រោមចូលដល់ស្នាមរៃអត់ចូលពួតទេមិញបាទវិញណៃទាត់ក្រោមពីពេទ្របរិយសភ័នទាត់ក្រោមសភ័នមកចង់បំបាច់ចំទល់ហើយអូយទាត់ក្រោមវិញទៀតពេទ្របរិយដើរចូលមកវាយឆ្វេងទាត់ជើងស្ដាំមកជើងទាត់ឆ្វេងមកជើងផលសភ័នចាប់ជើងជាប់ទៀតហើយអូក្តាប់ដៃឆ្វេងស្ដាំរកពេទ្របរិយបាទយ៉ាងណាជាការពួនទៅលើគ្រូវ៉ែនសុផលសូមបញ្ញារូបភាពឲ្យលោកបាទអ្នកច័ន្ទលីម្ចាស់ឡានក្រេ9នៅសំឡេង12ទស្សនាកំសាន្តនៅចុងសប្តាហ៍នេះផងបាទចូលចិត្តណាស់បណ្ដាលវេទនាផលសភ័នអូយល្អណាស់អូឆ្វេងស្នាមរកពេទ្របរិយមកវិញទឹកទី3ទៅហើយរត់ក្រោមមកសភ័នពេទ្របរិយនៅតែមិនក្រែងបាននៅតែដើរចូលឲ្យសភ័នវិញវិញម្ដាយគិតផុតពេទ្របរិយវិញស្ដាំមកពេទ្របរិយទៀតគុំជាប់ពីសភ័នទាត់ក្រោមអាយអើយដួលបាត់ហើយបាទនៅសល់ពេល7នាទីទៀតនោះបានបញ្ចប់ទឹកទី3មើលសភ័នអាចផ្ដួលពេទ្របរិយបានឬយ៉ាងណាឬក៏ពេទ្របរិយផ្ដួលវិញបាទទាត់ក្រោមពីសភ័នពេទ្របរិយដូចអត់ឈឺតែម្ដងបាទចាប់ជើងជាប់ទៀតហើយផងធ្វើម៉េចពេទ្របរិយអូយអាយ៉ាកដាចាប់បំបាយចេញចឹងបាទបាយចឹងសិនបាទសុំទៅសាអូយឆ្វេងស្ដាំពេញមកកញ្ចប់មាត់ពេទ្របរិយមុខគេក៏មិនធម្មតាដែរអត់ឈឺទេអីទាត់ក្រោមពីសភ័នជិតផុតបាទពេទ្របរិយបង្គោលខៀវកីឡាករដែលមកពីព្រះរាជាណាចក្រថៃសភ័នវេស្ដាំពីពេទ្របរិយទាត់ក្រោមសភ័នទឹកទី3ផុតទឹកទី3បាទហើយរ៉នហ្វ័រអ្នកឲ្យទឹកក៏លើកទឹកប្រាប់ទូរទស្សនិកជនហើយថានេះជាទឹកទី4ឧបត្ថម្ភដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវជាភេសជ្ជៈបើកម្លាំងលំដាប់ថ្នាក់ពិភពលោកអ្នកតស៊ូដ៏អស្ចារ្យបាទអាយ៉ាដាក់ដៃវិញមកទេទឹកទី4នេះបងសម្បត្តិអីអូយបាទគុំវាមិនអីទេឆ្វេងហើយកស៊ូតទៀតតជើងទៀតតមួយទៀតមួយតទៀតឆ្វេងទៀតរបស់បងសម្បត្តិយេ
เพชรบอไรแทะเชิงตัวปุยชัดไอ้ช่วยระบพรสมบัติไอ้ก็โอ้ย ตัวตะดูเลยนะ ก็ล้วนไอ้แมนนะจอเด็ดช่วยระบพรสมบัติคนนับไหนเตยจะบุยเด็ดพรสมบัติไว้ช่วยthree อัครมาเตอมาเตอเลยเชียมได้เชียมได้ seven ถ้าเชียมไหมถ้าเชียมไหมจูดเชียมซานไอ้ก็ออกคนดาดาวลูกปูเฮงเซงนือมาจ่าพาร์เมนเฮงมหาซาลนังกรมหุ่นคุยใบก้าลูกปูเฮงเซงอุปธรรมชุนชมเนี่ยท่าที่บายไงนี่โกนจุนปูลูกปูอากาศนำเช่นเมียนสกปรกละบาดกซีตัวเทียนเมียนมาเดี๋ยวพอสมบัติมาดูอะไรมาได้ไปไกลมาไปได้ให้มวยเจอสนามระบบพอสมบัติช่วยปุ้ยไปเก็บพอมาได้โจกระดับได้ช่วยระบบพอให้จะพรจะโรยช่วยกระดับได้ช่วยอยากกระสุนตะเทียนไม่ดีสนามนี้ระบบพอให้ช่วยเดียวระบบพอให้มาสวนตัวเจอสนามระบบพอช่วยบอลเอาต่อยปุ้ยช่วยยังไงโอ้โหสู้ไม่ได้เนี่ยเชียมหัวน้ำโหลดอาบานบวยไว้นี่ลอยอย่างนี้ต่อโดยคีเรออนโดยเชิงก็มาได้ไก่ไม่ได้สอบมันเลยนะไก่นี่มันเตยมันมาเตะไม่ใช่เลยแกช่วยระบบพอสมบัติมวยเดียดกระดับไหนสองมาเจอระบบพอสมบัติมวยดีมาได้โจต้องมาซาเป็นก็จะซาเป็นอะไรนี่เวทีกอดกราวเป็นสะพานเป็นอะไรรวยจังมีบวนมาเนี่ยนะกอดกราวละพรรวยเดียกอดกราวจะตัวรังแม่ลูกเป็นอะไรจะตัวเธอพี่ไอเป็นอะไรนะโจไปโอ้ยน่าจะเงือบมาบานเนี่ยเป็นอะไรสะพานกอดกราวสปอนมาตักนี่ก็ได้เชียร์เยี่ยมมาบ้าจนตัวเราเพชรบรายนะน้องมาได้เพชรบรายเนี่ยแต่เงือบสู้มาบ้านเนี่ยกอดกราวสปอนต่อยมาไกลช่วย two three มา four โอ้ยสมศาเงื seven อบมาบ้านเนี่ย eight ไม่ได้อะไรจ้าจับตึกตีปูนว้าที่ปูนใหม่สหายเวนมาตัวรัฐสนิกชนจะทีมเตรอไม่ได้บังโกเขียวตระบายงานกันรอบปีดองต่อยขนมตักแต่มวยก็มาแต่ชีสำนางได้ดอลจงตักได้นี่รูปเพียบยืดจับเชิงให้กับไก่บดช่วยโหยมันจะซาบันป้านแม่เนี่ยสมดองนี่มันบุยดูกเปียกใจเลยซาเวียนเนี่ยบันดองภาษาจีนสมรูปเพียบยืดบันดองเดียเหรอคนดอทนำดอทไม่กล้าจุปีน้องมันในสปอนเพียบทำไมเทียบซ้ำสัปดาห์นับมุกดอได้หายช่วยเจียบาระสีทำไมบำบัดเล่นมดถ้าเวอไอ้ทำไมซ้อรังมอมดังเก้ามันสีนำดอทไม่กล้าจุปีเนี่ยไอ้ตั้งใจกล้าสมยิงตีได้สมตำรองกูมาตะเพียบอันตรายกัมพูชีจีมือหนึ่งไทยตีปรำได้จีตักไรปลอดไปนอเราแต่กระดังโรฮะกระดังไอ้ตั้งใจกล้าเลยเวลากำลังไอ้เอามาจากไหนบักโกเขียวแกอาตาห้านามาคลีก็เริ่มจับพักคาราบายก็กบาลพักเนี่ยจับตะกี้ปรามเนี่ยบ้าพักเนี่ยจักรีปรามยังมาพอสะพอนเนี่ยประดานมาปีตะเลยดำเรงเป็นเรื่องสังกัดตะเกาทันตะเกาไอ้จะมือรับปีดอกกับพัดแมงก็ไม่ได้ซ้อมมาตักเทียนะมาตักเทียตะกงกระไรยังไงตะกี้จงกระไรกันนะไอ้ดูคลีบานนะครับมาเป็นไงไอ้กระสมจูดูเพียบนี่ตลกพลาพญาจูนตะบองพลาบอลพลาในสเปียนทมอคาสตันไตรจะด้วยกรมการเงียกับปุ๊บจากตัวสนาแต่ก็ต่อโอมไปกินรถในคาสตันไตรเยอะตัวสนากูนี่ก็ทับเป็นเจ็ดมองขัดใบมองว่าไงนี่กูพอสปอนในกูแล้วจะดีนะมือจอมมาประเทศไทยก็ทำแม่แต่ได้ไม่ได้three four รอบปุ้ยได้ six seven โอ้ยบาจ้วงใส่ออตลี่นะบอลนะnine มาเลยรอบได้
សំឡេងផ្ទះដៃជូនផលសុភ័ណ្ឌខ្ញុំប្រាប់ហើយថាសំណាងនេះចងទឹកទី4ដើម្បីទេសំណាងបើត្រូវដួលបាត់ហើយក៏ប៉ុន្តែសំណាងគេវាយជួបគាត់ណាសំណាងមិនទេយ៉ាងណាក៏មិនភ្លេចមកចោលបឋមរបស់យើងគឺប្រេងកាឡាតែពេលាបបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចទឹកកកខ្យល់បំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សនិងបំពង់ហើរសៀមភៀវអ៊ីវអ្នកដែលពល